ួរសត្វឆាត់ខ្ញុំនេះមែនសត្វអីខ្ញុំឆាត់អាឆាត់អូយើងចេញខាងណាយើងចូលផ្លូវខុសណាខ្ញុំយល់ថាខុសទៀតឬដល់ព្រៃនោះឡាប់ហើយ